បាទសូមជម្រាបសួរបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូក្នុងបណ្ដាញ YouTube ថ្ងៃនេះខ្ញុំបាទសូមជូននៅអត្ថបទស្រាវជ្រាវមួយពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រខ្មែរយើងដែលនិយាយអំពីប្រវត្តិរបស់ស្ត្រីអង្មៃឬអង្ចៅដែលត្រូវជាមហេសីរបស់ព្រះបាទជ័យជេដ្ឋាទី2ដែលនៅក្នុងប្រវត្តិសាស្ត្របានចារថាព្រះអង្គបានធ្វើឲ្យបាត់បង់ទឹកដីកម្ពុជាជាច្រើនទៅកាន់ប្រទេសវៀតណាមឥឡូវនេះយើងមកមើលអំពីជីវប្រវត្តិរបស់មហេសីព្រះអង្គអ្នកម្នាងវៀងផុកងងវាងការប្រហែលជាកើតនៅឆ្នាំ1605ហើយស្លាប់ក្រោយឆ្នាំ1658ជាបុត្រីទី2របស់ស្ដេចត្រាញ់យួនដែលមានឈ្មោះថាវៀងផុកវៀងដែលកាន់អំណាចចាប់ពីឆ្នាំ1613ដល់ឆ្នាំ1635ឯកសារយួនខ្លះបានសរសេរថាអ្នកម្នាងមិនមែនជារាជបុត្រីគឺកូនរបស់ស្ដេចនោះទេតែអ្នកម្នាងគ្រាន់តែជាបុត្រីរបស់មន្ត្រីដែលបានបំបែករដ្ឋតាំងខ្លួនជាស្ដេចនៅភូមិកណ្ដាលប្រទេសវៀតណាមតែប៉ុណ្ណោះនៅឆ្នាំ1620ស្ដេចត្រាញ់យួនឈ្មោះថាវៀងផុកវៀងបានថ្វាយនាងងុកវាងជាបុត្រីរបស់ខ្លួនទៅព្រះបាទជ័យជេដ្ឋាទី2ជាព្រះមហាក្សត្រនៃប្រទេសកម្ពុជានៅពេលនោះការរៀបអភិសេកនាងងុកវាងធ្វើជាមហេសីនោះដោយព្រះបាទជ័យជេដ្ឋាទី2ចង់ចងសម្ព័ន្ធភាពជាមួយនឹងស្ដេចត្រាញ់យួនត្រកូលវៀនដើម្បីធ្វើឲ្យមានតុល្យភាពឥទ្ធិពលរបស់សៀមមកលើប្រទេសខ្មែរនៅពេលនោះដោយសារចំណងមេត្រីភាពនេះហើយទើបស្ដេចត្រាញ់យួនត្រកូលវៀនបាទមានទីតាំងរឹងមាំសម្រាប់ធ្វើសឹកសង្គ្រាមតតាំងជាមួយនឹងស្ដេចត្រាញ់យួនត្រកូលត្រិននៅភាគខាងជើងហើយមានឱកាសឲ្យជនជាតិយួនពង្រីកទឹកដីឆ្ពោះទៅភាគខាងត្បូងបន្តិចម្ដងបន្តិចម្ដងចូលមកទឹកដីកម្ពុជាក្រោមបានដល់ជោគជ័យហើយនេះគឺជារូបភាពរបស់ព្រះមហាសីរបស់ព្រះបាទជ័យជេដ្ឋាទី2អ្នកម្នាងងុកវាងជាបុត្រីទី2របស់ស្ដេចត្រាញ់យួនឈ្មោះថាវៀងផុកវៀងនិងនាងមធិយាយអ្នកម្នាងមានបងប្អូនប្រុសចំនួន11នាក់ហើយនិងបងប្អូនស្រីចំនួន4នាក់ស្រីទាំង4នោះមានឈ្មោះដូចខាងក្រោមនេះបុត្រីទី1ឈ្មោះថាវៀងផុកងុកទៀងបាទលោកទៀងឈ្មោះវៀតណាមយើងពិបាកអានបន្តិចបាទហើយបុត្រីទី2នោះមានឈ្មោះថាវៀងផុកងុកវាងបុត្រីទី3មានឈ្មោះថាវៀងផុកងុកខ្វាហើយបុត្រីទី4មានឈ្មោះថាវៀងផុកងុកឌិនសូមបញ្ជាក់ថាព្រះបាទជ័យជេដ្ឋាទី2ឬពញាញោមប្រសូតនៅឆ្នាំ1576សោយរាជនៅឆ្នាំ1618រហូតដល់សោយទីបង្គត់នៅក្នុងឆ្នាំ1628ក្នុងជនមាយុ52ឆ្នាំជាបុត្ររបស់ព្រះបរមរាជាទី8ទ្រង់ជាស្ដេចថ្មែដែលបានរើរាជធានីពីស្រីសន្ធោមកតាំងនៅឧដុង្គវិញហើយបានចងសម្ព័ន្ធភាពជាមួយនឹងរាជវង្សវៀងជាស្ដេចត្រាញ់របស់យួនដើម្បីប្រឆាំងនឹងសៀមក្រោយពីព្រះបាទជ័យជេដ្ឋាទី2សោយទីបង្គត់ទៅព្រះឧទ័យជាមហាឧបរាជហើយត្រូវជាប្អូនបង្កើតរបស់ព្រះជ័យជេដ្ឋាទី2បានដណ្ដើមរាជពីកូនព្រះបាទជ័យជេដ្ឋាទី2ពីបាត់រាជបល្ល័ង្កដែលកើតចេញពីការដណ្ដើមរាជរវាងក្មួយនិងមីបងនិងប្អូនបានផ្ទុះសង្គ្រាមនៅក្នុងស្រុកคล้ายទៅជាសោកនេតកម្មដ៏សោកសៅមួយនៅក្នុងរាជវង្សសានវង្សស័តអង្គនេះតរៀងមក
បានធ្វើឲ្យសៀមនិងយួនលុកដៃចូលលុកលុយពុះប្រទេសកម្ពុជាចាញ់ជាចំណែកចំណែកដល់ទៅ2ព្រះបាទជ័យជេដ្ឋាទី2មានមហាសីចំនួន4អង្គគឺមហាសីទី1អ្នកមនាងសុក្រិតមានរាជបុត្រ1អង្គគឺចៅពញាតោឡើងសោយរាជមាននាមថាធម្មរាជាទី2ឡើងបន្តរាជបន្តពីព្រះបិតាបានសោយទិវង្គត2ឆ្នាំគឺសោយរាជចាប់ពីឆ្នាំ1629ដល់ឆ្នាំ1632ដោយសារលោកមានស្នេហាជាមួយនឹងប្អូនស្រីបិតាជាមួយនឹងមាតាទីតីរបស់ខ្លួនទើបត្រូវព្រះឧទ័យធ្វើឃាតរីឯមហាសីទី2គឺអ្នកមនាងថងឬអ្នកមនាងធានីមានរាជបុត្រនឹងរាជបុត្រីពីព្រះអង្គគឺទី1ឈ្មោះថាចៅពញានុឡើងសោយរាជចាប់ពីឆ្នាំ1632ដល់ឆ្នាំ1640មាននាមថាអង្គតងរាជាហើយនឹងទី2រាជបុត្រីឈ្មោះថាអង្គវតីរីឯមហាសីទី3គឺអ្នកមនាងបុស្បាជាជនជាតិលាវមានរាជបុត្រ1អង្គគឺចៅពញាច័ន្ទឡើងសោយរាជមាននាមថារាមេធបតីទី1ធ្វើឃាតព្រះបទុមរាជាទី1ត្រូវជាបងប្អូនជាដូនមួយឡើងសោយរាជចាប់ពីឆ្នាំ1642ដល់ឆ្នាំ1658រីឯមហាសីទី4គឺព្រះនាងវៀងផុកងុកវាងជាជនជាតិយួនត្រូវបានគេប្រទានព្រះបរមនាមជាព្រះម៉ែសម្ដេចភកវន្តីព្រះស្រីវរៈរាជនីក្សត្រីហៅថាអ្នកមនាងអង្គជើហើយមានបុត្រចំនួន2ព្រះអង្គបុត្រទី1របស់ព្រះនាងនោះគឺព្រះនាងអង្គម្ចាស់នាងបុស្បាវតីក្សត្រីហៅអង្គញាយួនហៅព្រះនាងងុកញាត្រូវបានគេក្រងរៀបអភិសេកជាមួយនឹងបងប្រុសបិតាជាមួយមេដាទីតីគឺចៅពញាតោថាបែរជាត្រូវរៀបអភិសេកឲ្យធ្វើជាមហាសីទី2របស់ព្រះឧទ័យដែលត្រូវជាមេបង្កើតរបស់ខ្លួនទៅវិញដោយសារក្រោយមកព្រះនាងអង្គញាលោកមានស្នេហាជាមួយនឹងចៅពញាតោឬព្រះធម្មរាជាទី2ទៅព្រះឧទ័យបានសម្លាប់មនុស្សទាំងពីរនាក់នេះចោលតែម្ដងរីឯទី2នោះគឺព្រះនាងទេវីបញ្ញាត្រូវបានរៀបអភិសេកជាមួយនឹងព្រះបទុមរាជាទី1ឬអង្គច័ន្ទត្រូវជាបុត្ររបស់ព្រះឧទ័យនៅឆ្នាំ1642ចៅពញាច័ន្ទជាបុត្រទី3របស់ព្រះបាទជ័យជេដ្ឋាទី2បានធ្វើឃាតព្រះឧទ័យត្រូវជាមីធ្វើឃាតអង្គនុននិងព្រះនាងទេវីបញ្ញាដែលត្រូវជាបងជាដូនមួយនឹងបង្កើតហើយឡើងសោយរាជមាននាមថាព្រះរាជាធិបតីទី1ព្រះបទុមរាជាទី1និងព្រះនាងទេវីបញ្ញាមានបុត្របាទសំទោសមានបុត្រ1អង្គព្រះបទុមរាជាទី2ឬព្រះបាទជ័យជេដ្ឋាទី3បើយោងទៅតាមឯកសារយួនក្រោយពីព្រះបាទជ័យជេដ្ឋាទី2សោយទិវង្គតអ្នកមនាងងុកវាងបានវិលត្រឡប់ទៅរស់នៅតំបន់ស្វាយកោងហើយហួរទៅខេត្តព្រះសូគីឬខេត្តបារីសប្តាហ៍ក្រោយមកអ្នកមនាងបានឲ្យគេសាងសង់វត្តមួយឈ្មោះថាវត្តយ៉ាឡាវនៅភ្នំជើងចាងនៅខេត្តដូនណៃហើយបានបួសជាដូនជីរហូតដល់ស្លាប់ក្នុងចន្ទមាសយុ53ឆ្នាំនិយាយអំពីស្ដេចត្រាញ់យួនវៀងផុកវៀងជាបិតារបស់អ្នកមនាងងុកវាងវិញបានទទួលប្រយោជន៍យ៉ាងច្រើនសម្រាប់ជនជាតិយួនតាមរយៈចំណងសម្ព័ន្ធភាពនេះ
តាមឯកសារយួនបានបញ្ជាក់ថាដោយសារតែឥទ្ធិពលរបស់អ្នកម្នាងងុកវ៉ាងទើបស្ដេចជ័យជេថាទី2បានប្រទានដល់ជនជាតិយួននៅតំណែងសំខាន់ៗនៅក្នុងរាជការនៃនគរកម្ពុជាឲ្យជនជាតិយួនបង្កើតរោងចក្រនិងផ្សារនៅជិតក្រុងនិងអនុញ្ញាតឲ្យបង្កើតប៉ុស្តិ៍យកពន្ធពាណិជ្ជកម្មចំនួន2កន្លែងនៅព្រៃនគរនិងកោះក្របីនៅឆ្នាំ1623ស្ដេចយួនបានបញ្ជូនបេសកជនមួយក្រុមមកក្រាបបង្គំសុំស្ដេចខ្មែរអនុញ្ញាតឈប់យកពន្ធអាករនានានៅក្នុងភូមិភាគក្រុងព្រៃនគរដោយស្រឡាញ់ប្រពន្ធស្រស់ស្អាតនិងដោយលួងនៅក្នុងកលល្បិចស្ត្រីយួនស្ដេចជ័យជេថាទី2ក៏បានអនុញ្ញាតតាមពាក្យសុំរបស់ស្ដេចយួនតាំងពីពេលនោះមកជនជាតិយួនចាប់ដើមហូរចូលមករស់នៅលើទឹកដីខ្មែរបន្តិចម្ដងបន្តិចម្ដងរហូតដល់តែទឹកដីកម្ពុជាក្រោមទាំងមូលត្រូវធ្លាក់ទៅក្នុងកណ្ដាប់ដៃជនជាតិយួនទាំងស្រុងរហូតមកទល់នឹងពេលសប្ដាហ៍ថ្ងៃនេះ